ទស្សនិកជនមកទស្សនាគូមិត្តភាពជាតិទី2ទឹកទី1វិញស្ដាំសឿនថៃសាន់ស្រាលស្រាលកំស្ដាំទៅលើសាន់សំអនសាន់សំអនលើកចេញសឿនថៃសាន់នេះបើមើលកពស់បាទទៀតជាងសាន់សំអនទេប៉ុន្តែចិត្តដូចជាធំសម្បើមទាត់ក្រោមទាត់ថែមស្ដាំមួយជើងទៀតទៅលើសំអនសំអនជាយាមណែដរិចឆ្វេងទៅលើថៃសាន់ថៃសាន់កំស្ដាំបាទតូចតាមៀតតែចិត្តធំបាទនៅប្រទេសកម្ពុជាយើងទាំងតូចតាប្រទេសនេះប្រតែបេះដូងថ្នាក់ដឹកនាំគឺធំសម្បើមណាបាទប្រកបតដោយព្រំវិហារធរបាទឥឡូវនេះតទៅទៀតនេះឆ្វេងស្ដាំពីដៃទៅលើសាន់សំអនអោបជាប់ជុំគុំសិនថៃសាន់ជុំគុំអញ្ញាកណ្ដាលមកប៉ែកអ្នកឆ្វេងមកជើងទៅលើសិនថៃសាន់សិនថៃសាន់ចូលប្រដៅក្រាប់ដៃឆ្វេងស្ដាំទៅលើសាន់សំអនអោបជាប់ជុំគុំសាន់សំអនកណ្ដាប់ដៃសាន់សំអនជុំគុំសិនថៃសាន់បាទវាជាការលំបាកដែរណាតែកំពស់ខុសគ្នាហ្នឹងមិនមែនជារឿងងាយស្រួលទេណាគេវាយបានវែងយើងទាល់តែចូលគៀកទឹកស្ដាំកាប់ចានទៅលើសិនថៃសាន់ជុំគុំសិនថៃសាន់ដាច់ហើយជុំគុំសាន់សំអនអូយចាក់ពេញពេញបែបនេះបាទស្ដាយតបាយកកទេតែមិនស្រួលនឹងចាញ់អស់បាទសាន់សំអនតើចូលបោះជុំវែងជុំគុំសិនថៃសាន់ជុំគុំសាន់សំអនជុំគុំសិនថៃសាន់អ្នកដាលុងសេលីនអនុញ្ញាតឲ្យបន្តការប្រកួតលោកណាប់ដៃទៅលើសាន់សំអនគាត់ក្រោមសាន់សំអនថយផុតសាន់សំអនតុតស្នាមសើថៃសាន់តុតស្នាមកណ្ដាប់ដៃអូនេះផ្លិចម្ដាយកណ្ដាលភត្រាទៅម្ដាយទៀតអូយលើកជើងខ្ទាស់អញ្ញាកណ្ដាលជួយអន្តរាគមបបែកអូយបកគល់ក្រហមធ្វើការធ្ងន់ណាស់ថ្ងៃនេះជួបជាមួយនឹងសាន់សំអនតែមិនទាន់ដឹងអ្វីដែរគីឡូប៉ុនគ្នាខុសតែកំពស់មិនបតាមទស្សនាការប្រកួតនេះសាន់សំអនហាក់បីជាមានប្រៀបជាងហើយណែសនថៃសាន់ត្រូវធ្វើការធ្ងន់បន្តិចហើយបាទកណ្ដាប់ដៃជង្គង់សាន់សំអនធ្ងន់ណាស់បាទសនថៃសាន់មានឆន្ទៈប៉ុន្តែវាស្ដាយអាកាយសម្បទាវាមិនអំណោយផលបាទតែបើជួបគីឡូប៉ុនគ្នាហើយកំពស់ប៉ុនគ្នាមិនសូវជាលំបាកឯងមកជួបអាប់ដៃវែងជើងវែងអឺចឹងនិយាយថាលំបាកខ្លាំងណាស់ជង្គង់ញ៉ាក្ដាលបាទអញ្ញាក្រាមគេយឹមស្រួលដែរកុំឲ្យប្រញាប់សន្លប់ពេកចាប់ទឹកទី1ចាប់ទឹកវេស្ដាប់គាត់ឆ្វេងណែសឿនថៃសាន់បើនិយាយពីឆន្ទៈនៃការប្រកួតគឺសម្បើមមកបាទប៉ុន្តែវាតោះកាយសម្បត្តិគ្នាបន្តិចតែប៉ុន្តែមិនទាន់ថាទៅយ៉ាងណានៅឡើយទេចាំមើលសិនបាទព្រោះការប្រកួតមិនទាន់ចប់มันประกอบទេណែស្ដាំមកជើងទៅអាស្ដាំម្ដាយទៀតជុំគុំសឿនថៃសាន់ជុំគុំសឿនថៃសាន់ជុំគុំសាន់សំអនអញ្ញាក្ដាលបំបែកបន្តការប្រកួតវិញស្ដាំទៅអាស្ដាំចូលដល់ខ្លួនខៅឆ្វេងចាក់ជុំគុំខ្លីមួយជុំគុំទៀតអីយ៉ាអីយ៉ូអីអីយ៉ាដូចចង់យ៉ាប់បោះអារិញទេសឿនថៃសាន់ណែម៉ាត់ដៃសាន់សំអងចំកដាលភក្ត្រាសឿនថៃសាន់ណែសឿនថៃសាន់បដូរពីដៃមកខាលឲ្យឆ្វេងថែម្ដាយទៀត
សិនសំអនខៅស្ដាំម្ដាយផ្លាច់អូអូមួយដៃមួយដៃដល់កណត់ហើយម្ដាយអើយបលពេកហើពេញមេឃកាត់ចន្ទុលមួយជើងទៀតបានសម្រេចដើរធ្វើមិនដឹងបង្គូសអូអញ្ញាកដាលពមានថាសឿនថៃសានអត់វាយអឺមែនគ្រាមិនវាយគ្រាវាយតើតែវាយគេមិនត្រូវពួកគេវែងជាងឯងតែធ្វើអីមិនគុំវែងជុំតែកណាប់ដៃសឿនថៃសានឆ្វេងស្ដាំឆ្វេងស្ដាំស្ដាំឆ្វេងសំអត់ដើរចូលបដូរស្ដាប់មួយដៃចាប់បានហើយចាក់មួយជុំគង់ភ្លឹកអូនេះបាញ់ញាកដាលបដោយឲ្យសឿនសំអត់ចាប់ចាក់ជុំគង់ឲ្យមិនអន្តរាគមយឹកអាចចប់បានហើយបាទតែស្ដាំម្ល័យជំពងក្លីសាន់សឹងភ័យសាន់អញ្ញាកណាលបបែកតប្រោមកជើងលើសឹងភ័យសាន់នេះឆ្វេងម្ល័យទៀតចូលកណាលភ័យត្រាសឹងភ័យសាន់តត់ឆ្វេងមកជើងផុតសងស្ដាំបានមកជើងនេះបដូរស្ដាំម្នាក់ម្ល័យស្ដាំម្ល័យសិនរត់ស្ដាំម្ល័យទៀតសិនក្នុងទៅស្ដាំសឹងភ័យសាន់ខាវស្ដាំឆ្វេងស្ដាំឆ្វេងអូហូនេះស្ដាំប្រៃទៀតសាន់សំអនជុំគង់សឿនថៃសាន់អាញាកណ្ដាលបបាយអូជុកដៃវាយអត់ចង់លេងវិញប្រៃស្ដាប់ប្រៃទៀតសងស្ដាប់ហើយឆែមស្ដាប់ប្រៃទៀតអោបជាប់ជុំគង់សឿនថៃសាន់ជុំគង់សាន់សំអនយ៉ាជុំគង់វែងសាន់សំអនជុំគង់ក្លីសឿនថៃសាន់អញ្ញាកណ្ដាលបំបែកចប់ទឹកចាប់ពីពីវេស្ដាំចាក់មួយជុំគង់ក្លីទៅលើសាន់សំអនសំអនចាក់មួយជុំទៅលើសឿនថៃសាន់វេម្នាក់ម្ដាយអោបហើយក៏ជុំគង់សាន់សំអនជុំគង់សាន់សំអនបង្គូសអូអញ្ញាកណ្ដាលពមៀនទៀតហើយទៅលើសឿនថៃសាន់ថាសឿនថៃសាន់នឹងអត់វាយបន្តការប្រកួតបោះចង្គង់វែងអោបចាក់មួយចង្គង់ថែមទៀតចង្គង់សឿនថៃសាន់មកវិញចង្គង់សាន់សំអនចង្គង់សឿនថៃសាន់ចង្គង់សាន់សំអនចង្គង់ទៅមកស្ដាំម្ដាយទៅលើកណ្ដាលភក្ត្រាសឿនថៃសាន់នេះមួយដៃត្រឡប់មកវិញជុំគង់សាន់សំអនអឺចូលមួយជុំអត់អីទេបង្គន់តអូអញ្ញាកដាលបានប្រមានកាត់បន្ទុកសឿនថៃសាន់ទៅហើយបន្តកាហើយជម្រាបទៅលើចៅក្រមតែប្រាប់ថាសឿនថៃសាន់អត់វាយជុំគង់សាន់សំអនជុំគង់សឿនថៃសាន់ជុំគង់សាន់សំអនជុំគង់សាន់សំអនជុំគង់សាន់សំអនជុំគង់សឿនថៃសាន់ស្ដាំម្ដាយពីសាន់សំអនជុំគង់សាន់សំអនជុំគង់សាន់សំអនជុំគង់សឿនថៃសាន់ជុំគង់សាន់សំអនជុំគង់សឿនថៃសាន់ជុំគង់សាន់សំអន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 ជុំគង់សឿនថៃសាន់ជុំគង់សាន់សំអនជុំគង់សាន់សំអនជុំគង់សាន់សំអនជុំគង់សឿនថៃសាន់សងមកវិញអញ្ញាកដាលបញ្ឈប់ការប្រកួតទៅហើយអ
បាទសូមជម្រាបជូនដល់ទស្សនិកជនបានជ្រាបថាគូនេះ